ជំរាបសួរបងប្អូននេះយើងមើលមកតាមដានជាការមួយទៀតដែលបានប្រើប្រាស់ពពួក UMP High Post បងប្អូនមើលមើលអ្នកខ្លះហៅ Train AI អ្នកកំពង់ចាមយើងអ្នកកំពង់ចាមអ្នកបៃអិនលូងគេហៅ Train AI ហើយនេះវ័យរហូតបាន75ថ្ងៃម្ដើមនេះ120ផ្លែបងប្អូននេះមូលស្អាតបានបាញ់ UMP High Post ហ្នឹងអឺពីរជើងមូលមូលស្អាតមែនតើអញ្ចឹងគាត់ឲ្យឈ្មោះមួយទៀតគឺ Train AI ដែលឥឡូវនេះកំពុងតែមានការចាប់អារម្មណ៍ពីអឺទស្សនិកជនទៅតាមបណ្ដាញខៅ Train AI ហើយគាត់ត្រៀមបាញ់មួយជើងទៀតហើយនឹងបាញ់ការពារកុំឲ្យអាលួយសាច់សាច់ដប់សាច់រឹងត្រៀមបាញ់អឺ UMP ឲ្យផងមួយជើងទៀតហើយនឹងបាញ់តាខេរីវូអបទីងបងប្អូនហើយជីដីគាត់ដាក់5ថ្ងៃទៀតដាក់អឺបៃអូកាលីនិងយូតាបងប្អូនណាហ្នឹងហើយអញ្ចឹងអ្នកពងចាំហើយ train AI។